សូមគោរពនឹងជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មានឆានែលទាំងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា ថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាសោតនីតកម្មនៃការបាក់ស្រុតរបងជាច្រើនម៉ែតបាននៅក្រុងតាខ្មៅបណ្ដាលឲ្យរងនៅការខូចខាតយ៉ាងច្រើនហើយមនុស្សមួយចំនួនក៏រងនៅដែរបងប្អូនជាទីគោរពរាប់អានបាទរបងមួយខ្សែបាទមានប្រវែងរាប់រយម៉ែត្របាទត្រូវបានបាក់រលំបាទខ្ទេចខ្ទីគ្មានសល់ពាក់ព័ន្ធជាមួយនឹងបញ្ហានៃការបាក់រលំនេះបាទគឺបានធ្វើឲ្យបាទខូចខាតយ៉ាងដំណំ ចំពោះបាទរបងទាំងនេះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe ពាក់ព័ន្ធជាមួយនឹងបញ្ហានេះក្រុមការងារបាទខាងម្ចាស់ដៃបាទខាងម្ចាស់ដីកំពុងតែបាទដុតដៃដុតជើងនឹងស្ទុះស្ទាបាទសម្រួលដល់ការងារនេះឲ្យបានឆាប់រហ័សដើម្បីសម្រួលបាទចរាចរផ្លូវនេះឡើងវិញហេតុការណ៍នេះបានធ្វើឲ្យខូចខាតរបងអស់ប្រមាណជាជាងបាទ 90 បាទសង្កត់ទៅលើដំបូលផ្ទះរបស់បងប្អូនប្រជាពលរដ្ឋខូចខាតដំបូលយ៉ាងបាទដំណំតែម្ដងហើយផ្ទះខូចខាតបន្តិចបន្តួចប៉ុន្តែខូចខាតផ្នែកដំបូលបាទនឹងបាក់ដើមក្រសាំងអស់ចំនួន 1 ដើមបាទរួមទាំងបាទត្រេតបង្គោលភ្លើងអស់ចំនួន 2 ដើមបាទចំណែកឯមនុស្សរងរបួសគឺគ្មាននោះទេ បាទជាសំណាងដែរនៅក្នុងហេតុការណ៍នេះបាទមនុស្សមិនមាននរណាម្នាក់រងរបួសនោះទេប៉ុន្តែបាទផ្លូវតាំងពីបាទផ្លូវចូលរហូតដល់បាទផុតរបងគឺមិនអាចបាទធ្វើចរាចរណ៍បានទេដោយសារតែរបងនេះបាទបានបាក់ធ្លាក់មកនៅលើផ្លូវទាំងអស់តែម្ដងសោតនីតកម្មនៃការបាក់របងនៅពេលថ្មីៗនេះបាទធ្វើឲ្យមានការផ្ញើផ្អើលយ៉ាងខ្លាំងហើយរីឯមូលហេតុនៃការបាក់នេះគឺមកពីបញ្ហាបច្ចេកទេសតែម្ដងបាទនៅក្នុងពាក់ព័ន្ធជាមួយនឹងបញ្ហានេះបា